ីជាទីក្រុមបាត់ខ្ពង់ខ្ពស់សម្ដេចត្រង់ឯកឧត្តមលោកជំទាវអ្នកអញ្ញាលោកអញ្ញាលោកមន្ត្រីមេធាវីកញ្ញាភឿនទីមួយជាតិនិងអន្តរជាតិជាទីក្រុមនៃទីវិត្រីជាបន្តទៅនេះយើងខ្ញុំសូមអនុញ្ញាតចាប់តាមក្បួនជួងអគារត្រាប្រភេទកីឡាទាំង27អមដោយក្រុមគណៈកម្មការដឹកនាំការប្រកួតនិងអ្នកស្ម័គ្រចិត្តក្នុងព្រឹត្តិការណ៍ការប្រកួតកីឡាជាតិ